អសន7ចេញមកទៀតបងប្អូនណាបាទគឺទី5ណាកំពុងយើងចោះតឡើងដំបូអឺឡើងទៅ5មកហៅបែងគាត់បបបងណាទៅនឹងតែមកគូយេអញយេជាខ្ញុំជាខ្ញុំដូចនេះហ่าបាយហីដល់មួយបងប្អូននេះមើលទៀតអត់បាយមើលទៀតអេទៅយកឯកសារបាទដកបាយដោនេះបាយដោបាទនេះបាយដោថ្មីបាទគ្រឿងទី4ចាញ់ឲ្យមិញអាតូចអាធំពណ៌ក្រហមមិត្តរបាទអរគុណហិញៗអ្នកនរគ្នា